បាទនេះបងប្អូនគេមកហើយបាទនេះជាការប្រកួតដកស្រង់បច្ចេកទេសណែបាទរវាងក្លឹបបាល់ទះស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងជួបជាមួយនឹងក្លឹបបាល់ទះស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់បាទការប្រកួតដកស្រង់បច្ចេកទេសត្រៀមការប្រកួតពានរង្វាន់សម្ដេចឡាមសាខេរដូវកាលទី4ឆ្នាំ2026បាទឃើញថាខាងស្វាយរៀងនាំចូលកីឡាករបរទេសពីររូបបច្ចុប្បន្ននេះគឺមានកីឡាករលេខ13កំពុងតែលេងនេះហើយនឹងបាទកីឡាករសញ្ជាតិឥណ្ឌាបាទនៅក្រៅទីលាននេះបាទជាប់បាំងបនរិទ្ធដាក់ឲ្យស៊ីឡាងនេះជាប់បាំងទៀតអមួយទៀតមួយទៀតនេះចេញក្រៅបាទបាទឆ្វេងនេះកម្ពស់គាត់1ម៉ែត្រ87បាទប៉ុន្តែមើលទៅបាទទៀងទៀបបាទទៀងទៀបប៉ុន្តែកម្ពស់1ម៉ែត្រ87បាទ87បាទឥឡូវសេវាចេញពីប្រាក់ជូលេងបាទដាឲ្យជាប់បាំងជាប់បាំងណែនជាប់បាំងតូឡាសៀមរាបបាទបន្ទុក6ទល់នឹង4បាទឥឡូវសេវាបន្តបាយចេញពីជូលេងជូលេងចូលកញ្ញាំល្អណាស់ណែប៊ុនរិទ្ធជាប់បាំងទៀតជាប់បាំងតូឡាសៀមរាបទៀតបាទតូឡាបាំងធំណាស់បាទតូឡាចាប់បាំងពីរគ្រាប់ បាទចាប់បាំងពីរគ្រាប់បាទចាប់បាំងសៀវមេងបាទសៀវមេងនោះក៏ជាកីឡាករលោតដែរបាទរបស់ខាងខេត្តពោធិ៍សាត់បាទប៊ុនរិទ្ធកីឡាករអតីតកីឡាករមើលជាតិផងដែរនេះមួយទៀតយកបានបាទជួយអត់តន់ទេបាទជួយអត់តន់ទេបាទបាទឥឡូវសេវាជាបន្តចេញពីសៀវមេងបាទសៀវមេងសៀវមេងចូលថ្នាក់អន្តរីវិខេឌូណែពីរវែងណែជាប់បាំងណែន ជាប់បាំងប៊ុនរិទ្ធណែតម្ដងបាទប៊ុនរិទ្ធបាទប៊ុនរិទ្ធហើយនឹងពោយសីហានេះជាអតីតមិត្តរួមក្រុមដែរបាទឥឡូវនេះប៉ុន្តែសីហាគាត់បានសម្រាកឯងឥឡូវរីករាយជាបន្តបងប្អូនមកសៀវមេងចូលថ្នាក់អន្តរីវិខេឌូណែតូឡាត្រាវៈខ្លីបាទប៊ុនរិទ្ធឆ្កឹះមួយសិយកបានពីអន្តរីវិខេឌូកែបញ្ចូលមួយមួយយកបានពីលីបរ៉ូវិញដាឲ្យ សៀវមេងណែណែនទៀតបាទតូឡាចាប់បាំង3គ្រាប់ជាប់គ្នាបាទពីបាទតូឡាឆ្វេងស៊ីនបាទ original ណាបងប្អូនបាទឥឡូវទៅហើយបាទចេញពីស្មាត់យីបាទនេះបាទចូលថ្នាក់ដាឲ្យសៀវមេងនេះជាប់បាំងតូឡាមួយទៀតតូឡាបាំងច្បាស់ណាស់ជាប់បាំងមួយទៀតយកបានវិញហើយយ៉ាបងប្អូនដាក់ខាងណាណារិតដោយស៊ីឡាងបាទយកបានពីសវណ្ណរា ដាឲ្យតូឡាបច្ចេកទេសល្អណាស់បាទលឿនលឿនបាទពីដៃប៉ាសឺបាទទី1បាទស្រុកខ្មែរបាទសួនចន្ទរោបាទអត់តែបាល់ហើបឡើងលើបាញ់ណាក៏វាយកើតដែរបាទរីករាយជាបន្តបាទសេវាបាយចេញពីកីឡាករឆ្វេងស៊ីនបាទស្មាត់យីទៅហើយណែអូយបាទធ្ងន់ធ្ងន់លួចមួយអើយបាទប៊ុនរិទ្ធប្រើក្បាច់ពីរប៉ះបាទសេបាទហើយបាទក្បាច់នេះសិតតែបាទកីឡាករជើងចាស់អាសាលេងណាបាទដូចជាបាទសួនចន្ទរោឬក៏បាទពុទ្ធសុភាណែបាទចូលថ្នាក់អន្តរីវិខេឌូកដាឲ្យតូឡាបច្ចេកទេសស្រាលស្រាលបូណារិតណែបាទស៊ីបាត់បាទស៊ីបាត់ពីបូណារិតបាទឥឡូវសេវាពីស៊ីឡាងនេះចូលថ្នាក់តូឡាមកវេលើកតូឡាយក បូនរិទ្ធណែអូយបាទអន្ត្រីវិធាឌូបាទក្លាប់កាប់ញ៉ាបាទល្អិលបាទនេះគេហៅថាទម្រង់បាទការប្រកួតបាល់ទះណាបាទទម្រង់បើយើងដួលគ្មានបច្ចេកទេសគឺតែងតែមានការក្រិចផ្លោះហើយបាទឥឡូវបន្ទុក9ស្មើសេវាវាយចេញពីស៊ីឡាងចូលថ្នាក់ស្អាតណាស់ដាឲ្យតូឡាណែប៉ះបាទខ្សែត្រង់បាទខ្សែត្រង់ល្អណាស់បាទ បាទឡើយសេវាវាយចេញពីតូឡាតូឡាបាទចូលថ្នាក់លីប្រូបនរិទ្ធដាឲ្យនីមុលបាទនីមុលនោះកម្លាំងណាបាទជះជះរនាំងបាទពីនីមុលបាទឡើយសេវាចូលថ្នាក់តូឡាឆ្លងអីដែរយកបានពីស្មាត់យីឆ្វេងស៊ីនវិញបនរិទ្ធបនរិទ្ធឲ្យនីមុលចេញក្រៅបាទបាទចេញក្រៅបាទបាទពីនីមុលបាទឡើយសេវាពីសីហាបាទចូលថ្នាក់ដាឲ្យនីមុលអើបាទប្រឡោះដៃមកបាទចូលជើងចូលជើងបាទលើសេវាបាទចូលថ្នាក់តូឡាណែឌូកបាទជារនាង។ បាទជះរនាងបាទពី entry ទៅភេទឌូកឥឡូវសេវាបន្តវាយចេញពីតូឡាបើចូលកញ្ញាំនេះជាប់បាំងណែនជាប់បាំងណែនបាទប្រាក់ជូលេងបាទប្រាក់ជូលេងនេះបាទសិតតែជាអតីតកីឡាកររបស់ខាងក្លឹបបាល់ទះក្រសួងមហាផ្ទៃផងដែរបាទបន្តទៀតបងប្អូនដើរខាងណានេះសៀវមីងបាំង3អើយបាទស៊ីបាត់បាទស៊ីបាត់កៅហើយបាទពោះពោះក្រនបើចូលថ្នាក់ស្អាតណាស់ឌូកឌូកនេះយកបានពីបូនរិទ្ធដើរខាងណាដើរឌូកមួយទៀតនេះបាទយកបានពីលីប្រូវិញដើរឲ្យស៊ីឡាងយកបានទៀតសវណ្ណរាសវណ្ណរាកែឲ្យឌូកអើយបាទសាឡាចែបាទ entry ពីគេឌូកវាយ3បាល់បណ្ដាច់មកពី entry ពីគេឌូកបាទជុកសភាបាទពីឌូកនេះបាទចូលថ្នាក់លើកឲ្យយកយកស្អាតណាស់ដោយខាងណាដោយឆ្វេងឆ្វេងនៅជារនាងប៊ុនរិទ្ធជួយសង្គ្រោះបានវិញជាប់បាំងណែនបាំងធំណាស់បាទស្មាត់យីបាទស្មាត់យីឆ្វេងចាប់ច្បាស់ណាស់បាទបាទឥឡូវទៅឲ្យពី entry បាទតាក់ហ្វីលេបាទតាក់ហ្វីលេតបងប្អូនឥឡូវនេះសេវាជាបន្តបាទចូលកញ្ញាំលើកឲ្យតូឡានេះបាទតូឡាបាទលឿនលឿនមកឃើញថាណារ៉ូឥឡូវសេវាចេញពីជូលេងចូលកញ្ញាំនីមុលនេះកន្លោះបាំងបាល់ស៊ីឡាងនេះគេហៅថាបាល់ដប់ក្រៅដប់ក្រៅអញ្ចឹងមិនសូវច្បាស់ដែរបងប្អូនបាទរីករាយជាបន្តទៀតសេវាពីនេះបាទចូលថ្នាក់បាទយកបានវិញដល់ឲ្យឆ្វេងបច្ចេកទេសជួយអត់តនេះបាទជួយអត់តនេះបាទបាទបងប្អូនបាទចាំមើលសេវាងន់ណាស់បាទនេះអូយបាទមកតោននេះណារិតដាក់3ម៉ែត្រចេញក្រៅបាទបាទសេវាគាត់ច្បាស់ណាស់បាទឃើញតែច្បាស់ដែរហ្មងបាទស្មាត់យីឆ្វេងឥឡូវទៅមួយទៀតហើយបាទឆ្វេងស៊ីន original បាទទៅហើយនេះអឺបាទបាទចេញក្រៅបាទចេញក្រៅបើឃើញថាផ្លែកបងប្អូនបាទទម្រង់គាត់នៅ3ម៉ែត្រក្រោយនេះអូយដូចមីនតោនចឹងបាទដូចមីនតោនចឹងមកគ្រាប់នេះចេញពីប្រអប់ដៃទៅធ្ងន់ណាស់បាទឡងគាត់នៅលីង9ម៉ែត្រហើយបាទនៅលីង9ម៉ែត្រក្រោយនេះបាទធ្ងន់ណាស់បាទមកគ្រាប់នេះបាទបាទមើលនេះបាទចូលថ្នាក់មួយទៀតមួយទៀតនេះបច្ចេកទេសបាទបាទបាញ់បញ្ចូលអមួយទៀតណាអត់ទេឌូកណែបាទដាច់បាំងបាទដាច់បាំងពី entry ពីខេតឌូកបាទឃើញថាណារ៉ូចែកមកគ្រាប់នេះគឺថាអែមណាស់បាទសងតង់គ្នាល្អណាស់បាទឥឡូវសេវាពីតូឡាបើចូលថ្នាក់ណែ3ម៉ែត្រសងវិញ3ម៉ែត្រសងវិញពីស៊ីឡាងបាទឃើញថាប៊ុនណារិតនោះក៏មិនធម្មតាដែរបាទគាត់ជាដៃ passer ស្តង់ដាបាទគាត់ជាអតីតកីឡាករមួយជាតិផងដែរបាទបន្ទុ19ទល់នឹងចូលបាទចូលបាទទូនាទីបាទរបស់បាទស្វេងស៊ីនបាទនេះចូលកញ្ញាំដាឲ្យនេះអូយបាទយកបានវិញឆ្កើមួយយកបានពីឌូកដាឲ្យមួយទៀតនេះបច្ចេកទេសណែល្អណាស់បាទឆ្វេងគឺបែបហ្នឹងណាបាទបច្ចេកទេសណាស់បាទឆ្វេងឥឡូវសេវាចូលកញ្ញាំលីប្រូដាច់បាំងហើយបាទដាច់បាំងបាទ3ម៉ែត្រកដាលល្អណាស់បាទស៊ីឡាងបាទនេះបាទចូលកញ្ញាំលើកឲ្យឆ្វេងនេះបាទចូលថ្នាក់ទៀតបាទផ្ទះប្រអប់ប្រអប់ចេញក្រៅបាទបាទចេញក្រៅបាទបាទបាទឥឡូវប្រាប់បន្តិចបាទប្រាប់បាទនេះមិនទាន់ជាត្រូវដៃត្រូវជើងគ្នាឥឡូវសេវាចូលកញ្ញាំឌូកណែឌូកអូយបាទស៊ីបាត់ហើយបាទឥឡូវបន្ទូ21បាទ21បាទឃើញថាមិនទាន់សម្រាកដកស្រង់បច្ចេកទេសបាទលេងអត់សម្រាកបាទសម្រាប់គូនេះលេងឈ្មោះយីបាទស្មាត់យីណែ ចូលថ្នាក់វិញបាទដើរខាងដែរដើរឲ្យឌូកបោះយកបានទៀតជួយបានវិញទៀតបាទកែបញ្ចូលមួយមួយសវណ្ណរាណារ៉ូណារ៉ូដោយឌូកមួយទៀតណែបាទប៉ះអង្តែនប៉ះអង្តែនបាទហើយបាទស្ដាយបាទខាងស្វាយរៀងទុកអាត់កើមួយមិនទាន់ប្រឡែងមកអាត់កើណែឆ្វេងយកទៅបាទល្អណាស់បាទឆ្វេងបាទល្អណាស់ឥឡូវបាទចូលថ្នាក់បន្ទូ21ទៅនឹង22ណែអូបាំង3បាំង3ល្អណាស់បាទល្អណាស់បាទគូនេះគឺល្អមើលណាស់បាទដូចការប្រកួតពានរង្វាន់មួយអញ្ចឹងបាទល្អមើលបាទចេញក្រៅបាទឥឡូវសេវាចេញពីឥន្ទ្រីឥន្ទ្រីនេះចូលថ្នាក់តូឡាពីលេពីលេបូនរិទ្ធបាទបន្ទូ23ស្មើបាទនេះអាត់កើបាទអាត់កើរបស់ស្វាយរៀងអត់តាន់ចូលទេបាទអាត់កើបាទទុកសិនបាទឥន្ទ្រីឥន្ទ្រីឥន្ទ្រីនេះធ្ងន់ធ្ងន់ឆ្លងហើយជូលេង24 24បាទឥន្ទ្រីរកបាន2បន្ទូហើយមក24បាទទល់នឹង23ឱកាសផ្ដាច់ជាលើកទី1បាទលើរីរាយជាបន្តឱកាសផ្ដាច់បងប្អូន24ទល់នឹង23នេះទៅក្រៅបាទបាទអំបិលបាត់ទៅហើយបាទពីឥន្ទ្រីវិកឌូកឥឡូវនេះសេវាជាបន្តចូលថ្នាក់ឥន្ទ្រីស្អាតណាស់ឆ្វេងណាស់អូយដល់កយធ្ងន់ណាស់បាទធ្ងន់ណាស់បាទឆ្វេងបាទឆ្វេងស៊ីនបាទមកពីខាងវៀតណាមបាទក៏ជាកីឡាករជម្រើសជាតិផងដែរបាទធ្ងន់ណាស់បាទបន្ទូ25ទល់នឹង24បាទចូលកញ្ញាំណែចេញក្រៅបាទបាទហ្វីលេបាទហ្វីលេបាទបន្ទូ25ស្មើបាទសេវាវាយចេញពីស៊ីឡាងស៊ីឡាងចូលថ្នាក់ស្អាតណាស់ដាឲ្យតូឡាណែតូឡានេះលោតដូចមិនចង់ធ្លាក់សោះតូឡាបាទលោតលោតដល់ណាបាទតូឡាបាទរីករាយជាបន្តបាទសេវាវាយចេញពីបាទឆ្វេងស៊ីនណែបាទគាត់វាយអត់តាន់ឃើញខូចបីរនាងបាទបីរនាងបាទឥឡូវសេវាជាបន្តទៀតបាទអត់ឆ្លងទេបាទអត់ឆ្លងទេឥឡូវឱកាសផ្ដាច់27ចេញពីតូឡាតូឡានេះផ្ដាច់ដោយសេវាជ័យជំនះក្នុងសិទ្ធិទី1សម្រាប់ការប្រកួតមិត្តភាពដ៏ស្រស់បច្ចេកទេសនេះគឺបានទៅលើក្លឹបបាល់ទះស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងយកឈ្នះដោយបន្ទុក28ទល់នឹង26អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបើពេញចិត្តវីដេអូនេះកុំភ្លេចជួយ like និង share និងផងអរគុណ។